ចំពោះមនុស្សប្រភេទនេះគឺអល់ឡោះតាឡាស្អប់ខ្លាំងជាងគេទោះបីជាគេគឺជាអ្នកដែលសម្បះយ៉ាងគឺជាអ្នកដែលបរិច្ចាគទានគឺជាអ្នកដែលសេគិតទៅចំពោះអល់ឡោះឬក៏គេគឺជាអ្នកដែលធ្វើអំពើល្អយ៉ាងណាក៏ដោយក៏អល់ឡោះតាឡាស្អប់ខ្លាំងជាងគេដែរមនុស្សប្រភេទនេះគឺជាមនុស្សដែលពូកែនៅក្នុងការឆ្លោះប្រកែកគ្នាជាងគេដូចជាមាននៅក្នុងហាទីសណាប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសល្លាំលោកបានមានប្រសាសន៍ថាអបកតុរីជាលីអ៊ីឡឡោះអលអលដុលខាស៊ីមមានន័យថាមនុស្សដែលអល់ឡោះតាអាឡាស្អប់ខ្លាំងជាងគេនោះគឺជាអ្នកដែលពូកែឆ្លោះប្រកែកគ្នាខ្លាំងជាងគេនេះហើយគឺជាប្រភេទមនុស្សដែលអល់ឡោះសុបហានវតាអាឡាស្អប់ខ្លាំងជាងគេដូច្នេះហើយចូលយើងបញ្ឈប់ជាបន្ទាន់ដែលសារតែនេះគឺជាទង្វើឬក៏ជាក្រុមមនុស្សមួយដែលអល់ឡោះតាឡាស្អប់ខ្លាំងជាងគេកុំយកកំហឹងដើម្បីដោះស្រាយបញ្ហានេះមិនមែនជាការល្អប្រសើរនោះឡើយបើសិនជាយើងដោះស្រាយបញ្ហានោះដោយសន្តិវិធីឬក៏ដោយកាយវិការមួយដ៏ទន់ភ្លន់នោះនេះហើយគឺជាទង្វើដ៏ល្អបំផុតនៅក្នុងសាសនាអ៊ីស្លាមអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតុហ៍